នាំមកនៅភាពសម្បូរសម្បាយជូនរួមជាតិទាំងអស់បាទការប្រាថ្នាចង់បានដមោះមុតរបស់ខ្ញុំប្រកាសណាគឺការរួមរងគ្នាទាំងអស់ក្នុងឋានៈជាខ្មែរនិងខ្មែរឆៃឈាមជួជាមួយគ្នាក្នុងមហាសាមគ្គីជាតិហើយលើសពីនេះទៅទៀតគឺក្នុងឋានៈជាពុទ្ធបរិស័ទគឺយើងជួបជុំគ្នាថ្ងៃនេះទាំងអស់គ្នាជាពុទ្ធបរិស័ទបាទថ្ងៃនេះជាថ្ងៃដល់សែនវិសេសវិសាលត្រចះទៅជុំក្នុងចិត្តព្រោះជាថ្ងៃ8កើតជាថ្ងៃសិលនៃខែចេដែលឧបាសកឧបាសិកាទាំងឡាយគោរពសិល5និងសុំសិល8ខ្ញុំនិងភរិយាពីព្រឹកមិញនេះក៏បានសុំសិល8នៅមុខព្រះពះសម្តេចជួនណាតបាទតាមរយៈ YouTube គឺមានដែលព្រះបន្ទូលនៃសម្តេចជួនណាតជាព្រះសង្ឃរាជនៃខ្មែរយើងទាំងអស់ខ្ញុំព្រះកាណាសូមអំពាវនាវសូមពុទ្ធបរិស័ទទាំងអស់សិល5ឬសិល8សូមជួយផ្សព្វផ្សាយធម៌មេត្តាគ្រប់ទិសគ្រប់ទីឲ្យយើងចេះសន្តោសគ្នាកើតចិត្តធម៌កើតក្តីមេត្តាករុណាមុទិតានុឧបេក្ខាដើម្បីឲ្យសង្គមជាតិបានសុខនិងចម្រើនទៅមុខជាលំដាប់ចំពោះខ្ញុំព្រះករុណាផ្ទាល់ទើបបានមកដល់កាន់តំណែងជាអគ្គរដ្ឋទូតកម្ពុជានៅប្រទេសបារាំងដែលជាមហានគរបានតែរយៈមួយខែប៉ុណ្ណោះអញ្ចឹងហើយក៏ថាជាកិត្តិយសណាស់ហើយជាសេចក្តីសប្បាយណាស់ដែលបានមកជួបជុំដែលបានមកគោរពលោកអ៊ំលោកពូលោកមីងលោកមៀនបងប្អូនទាំងអស់ដោយក្តីរីករាយបំផុតទន្ទឹមនឹងការខិតចំណាយឲ្យតំណាក់តំណងទ្វេភាគីខ្មែរបារាំងបានរីកចម្រើនពង្រីកជាលំដាប់ខ្ញុំប្រកាសណាខ្ញុំក៏នឹងខិតខំយកចិត្តទុកដាក់ខ្ពស់អស់ពីសមត្ថភាពដើម្បីសុខមាលភាពរបស់សហគមន៍ខ្មែរយើងធ្វើយ៉ាងណាឲ្យយើងទាំងអស់គ្នាដែលមានឈាមជ័រខ្មែរឃើញគ្នាចេះស្រឡាញ់គ្នាហើយទៅទីណាមានមោទនភាពថាខ្លួនជាជនជាតិមានពងសាវតារុងរឿងក្នុងអ្នកមានជាអ្នកមានពូជហើយជាមនុស្សជាក្នុងព្រះធម៌ខ្ញុំសូមលំអោនកាយសូមក្រាបថ្វាយបង្គំព្រះទេរៈគ្រប់ព្រះអង្គដោយក្តីគោរពបំផុតហើយក៏សូមគោរពជូនពរទាំង4ជូនដល់លោកអ៊ំលោកពូលោកមីងទាំងអស់គឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទសូមអរគុណសូមអរប្រគុណបាទ Merci madame le maire, merci monsieur le député et son adjoint et son équipe et monsieur ambassadeur et son épouse qui se présente ici. Maintenant, on va continuer à notre tradition. On fait les aumônes autour. Donc, je vous demande de pleurer ou quelque chose. Et avant de tout ça, aussi, aujourd'hui, on est nombreux qui viennent de partout, notre fidèle. De Paris, on est 20 personnes. Et aussi un autocar de Nice, Cannes, de PACA. Et aussi deux autocars de Lyon qui va arriver bientôt parce qu'il y a la circulation vraiment difficile avec le sport, le football. Donc un peu de retard. Voilà, le ciel est bien ouvert, ça nous donne le sentir à l'aise. Et maintenant, on va faire un tour et vous pouvez faire votre offrande en même temps à nos moines qui sont 32 qui viennent de partout. Et donc, on va commencer à faire, je vous demande de levez-vous et cherchez le riz ou des choses que vous pouvez donner aux moines et après il y a la cérémonie qui suit parce que comme notre temps est à ses limites et donc on doit un peu presser. Merci mesdames, messieurs de votre attention. C'est bien. Un peu.